បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក្រីសួស្តីពុកម៉ែបងប្អូនលោកពូលោកមីងលោកយាយលោកតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយូនត្រីស្រាប់ម៉ោង4និងម៉ោង6:30នាទីបាទនៅថ្ងៃទី17ខែ3ឆ្នាំ2025បាទអញ្ចឹងមុននឹងឈានចូលដល់តម្រុយខ្ញុំតែងតែទៅប្រៀបធៀបនៅលទ្ធផលដែលចេញកាលពីម្សិលមិញណាហើយបងប្អូនអរគ្នាបានទស្សនាក៏ដូចជាបានមើលវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងជួយចុច Like ម្នាក់មួយម្នាក់មួយផងបាទអញ្ចឹងយើងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញទាំងអស់គ្នាជាមួយ admin បាទអញ្ចឹងនេះគឺជាលទ្ធផលកាលពីម្សិលមិញណាហើយម្សិលមិញដែរគឺថ្ងៃអាទិត្យបាទទី16បាទអឺសម្រាប់ម្សិលមិញប៉ុអានហ្នឹងគឺចេញ41 763សម្រាប់ប៉ុហូចេញ16 033ប៉ុបេចេញ16បាទ066បាទប៉ុសេ66 160ហើយប៉ុចុងក្រោយគេហ្នឹងគឺ16 606បងប្អូនទាំងគ្នាណាបាទមើលទៅគឺឃើញហើយបងប្អូនទាំងគ្នាបាទអញ្ចឹងនឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញម៉ោង4:30នាទីបាទមាន40មាន10មាន6បងប្អូនទាំងគ្នាបាទ16 2ប៉ុស្តិ៍ហើយ66 1ប៉ុស្តិ៍អ16ហ្នឹង3ប៉ុស្តិ៍ទាំងប៉ុស្តិ៍ហូបាទអញ្ចឹងយើងក៏លេខទៅមើលតម្រុយនេះខ្ញុំបានឲ្យកាលពីម្សិលមិញប៉ុស្តិ៍ A ខ្ញុំឲ្យ0ណាចេញ40បងប្អូនទាំងគ្នាបាទ BD ខ្ញុំឲ្យ6ខ្ញុំឲ្យ20 20អត់ចេញទេតែចេញ6ប៉ុស្តិ៍ C ណាបាទខ្ញុំឲ្យ63ចេញ66បាទអញ្ចឹងអត់បានត្រូវទេបងប្អូនទាំងគ្នាត្រូវបានអូសបាទហើយបងប្អូនគ្នាមើល3លេខខ្ញុំឲ្យ064ចេញ066បងប្អូនគ្នាអើយស៊ីមួយលេខបាទអូខេឥឡូវយើងបន្តទៅមើលម៉ោង6:30នាទីបាទសម្រាប់ម៉ោង6:30នាទីហ្នឹងគឺទៅលេខដែលចេញទាំងអស់ហ្នឹងគឺមាន7ប៉ុស្តិ៍បាទប៉ុស្តិ៍ A ហ្នឹងគឺចេញ17 82 62ក៏ដូចជា19បាទអឺសម្រាប់ B គឺ414បាទក៏ដូចអ3 3លេខ414 867បាទ995បាទហ្នឹង3លេខណាបាទអឺសម្រាប់ B ចេញ53 850 5កុដក៏ដូចជា538ហើយក៏ដូចជា5កុដទៀត385បាទ5កុដ2ប៉ុស្តិ៍53 1ប៉ុស្តិ៍បាទប៉ុស្តិ៍ BCD ពុកម៉ែតាគ្នាបាទហើយយើងក៏លេខទៅមើលបាទតម្រុយដែលខ្ញុំបានឲ្យការពីម្សិលមិញខ្ញុំឲ្យ0អត់ចេញទេមក4ក៏អត់ចេញមក6ក៏អត់ចេញដែរហើយផ្ទុយក៏មិនផ្ទុយដែរ0ហ្នឹងបងប្អូនតាគ្នាបាទម្សិលមិញខ្ញុំឲ្យ20បាទក៏មិនចេញដែរខ្ញុំឲ្យ22ចេញ62ចេញ82បាទហើយម្សិលមិញអាខ្ទង់6ខ្ញុំឲ្យ63ចេញ62ម៉ោង6ណាបាទបងប្អូនអ្នកគ្នាអូ6ម៉ោង6គឺត្រូវបាទអឺអូខ្ទង់តែគ្រាន់តែខុសប៉ុស្តិ៍អ្នកគ្នាប៉ុស្តិ៍ក្រោមយើងចេញប៉ុស្តិ៍លើចេញប៉ុស្តិ៍ A បងប្អូនអ្នកគ្នាណាបាទប៉ុស្តិ៍លើហ្នឹង A ហ្នឹងបាទអូខេដូចជាមិនជីចូលល្អអីទេម្សិលមិញហើយម្សិលមិញឆ្នោតថៃចេញ32អត់ហើយបាទ admin ស្រឡាញ់10ចេញ30បាទ admin ចាក់ខ្ទង់10ផងខ្ទង់7ផងអាហ្នឹងម្សិលមិញឆ្នោតថៃហ្នឹងអត់បានត្រូវទេបងប្អូនអ្នកគ្នាអើយស៊ីទាំងអស់គ្នាហ្នឹងបងប្អូនអ្នកគ្នាបាទអូខេឥឡូវយើងមិនខាតពេលវេលាយូរយើងមកមើលតម្រុយឆ្នោតថ្ងៃថ្មីទាំងអស់គ្នាបាទនេះគឺជាតម្រុយឆ្នោតជួនបាទថ្ងៃនេះបាទថ្ងៃនេះគឺសម្រាប់តម្រុយ admin ឲ្យពុកម៉ែទាំងគ្នាផ្សងសំណាងគឺលេខម៉ោង4ម៉ោង6បាទថ្ងៃនេះថ្ងៃទី17ខែ3ឆ្នាំ2025បាទហើយតម្រុយដែល admin ចែកជូនពុកម៉ែទាំងគ្នាផ្សងសំណាងហ្នឹងគឺមានប៉ុណ្ណឹងបាទបងប្អូនអរគ្នាគ្រាន់តែជួយចុច Subscribe ហើយនិងជួយចុច Like បាទដើម្បីទទួលបាននៅតម្រុយបាទពី admin ជារៀងរាល់ថ្ងៃណាបាទ admin ផុសក្នុង channel ថ្មីដោយសារតែ channel ចាស់ហ្នឹងគឺមានបញ្ហាបាទមានបញ្ហាតិចតួចបាទដល់ចឹងទៅផតកើតទេបងប្អូនអរគ្នាអើយបាទវាបិទការផុសណាចឹងផុសក្នុង channel ថ្មីបងប្អូនអរគ្នាគ្រាន់តែជួយចុច Subscribe ទៅបានហើយបាទអញ្ចឹងបងប្អូនអរគ្នាត្រៀមបាទមកមើលតម្រុយថ្ងៃថ្មីជាមួយ admin ទាំងអស់គ្នាបាទអឺសម្រាប់តម្រុយ admin ឲ្យប៉ុស A បាទថ្ងៃនេះ admin ឲ្យចិត្តបាទអូខ្ទង់ចិត្តណាបាទមានមួយខ្ទង់បាទប៉ុស A អឺសម្រាប់ប៉ុសក្រោម BD គឺយើងមានខ្ទង់8បាទខ្ទង់8បាទហើយមួយខ្ទង់ទៀតគឺខ្ទង់បាទ6បាទអញ្ចឹងមាន3ខ្ទង់ណាបាទមាន7 86បងប្អូនគ្នា3ខ្ទង់ណាបាទស្រឡាញ់ BD យក BD ស្រឡាញ់ A យក A ទៅបងប្អូនគ្នាបាទស្រឡាញ់លេខណាយកលេខហ្នឹងតែផ្សងសំណាងអញ្ចឹងបាទ admin ឲ្យលេខពិសេស admin ឲ្យ77បាទលេខពិសេសមាន3គ្រាប់បងប្អូនគ្នាណាបាទមាន77បាទខ្ទង់8គឺបាទ81ខ្ទង់6បាទខ្ទង់6សម្រាប់ខ្ទង់6ថ្ងៃនេះគឺបាទមកសមមិញមាន62 63អស់62 66បាទថ្ងៃនេះ admin ឲ្យ69អញ្ចឹងមាន3គ្រាប់បងប្អូនគ្នាលេខពិសេសបាទ3គ្រាប់ហ្នឹងណា77 81 69អាចទៅគុណត្រឡប់បាន69 96 81 18 77យើងរង76 79បាទហើយក៏ដូចជាខ្ទង់ចិត្តប៉ុស្តិ៍ A ហ្នឹងគឺយើងមានថែមមួយខ្ទង់ទៀតបងប្អូនគ្នាអឺយើងបុកប៉ុស្តិ៍ A ណាបាទម៉ោង4ក៏បានម៉ោង6ក៏បាន អឺចិត្តមួយខ្ទង់ទៀត admin ស្រឡាញ់74បាទអញ្ចឹងយើងមាន74 77បាទអញ្ចឹងបងប្អូនទាំងគ្នាជ្រើសរើសផ្សងសំណាងបានបាទបន្ទាប់មកយើងចូលដល់3លេខឬក៏លេខធំបាទមានមិនច្រើនគ្រាប់ទេបងប្អូនទាំងគ្នាបាទមាន8 16បាទក៏ដូចជា779បាទអញ្ចឹងគឺមានប៉ុណ្ណឹងបងប្អូនអរគ្នាណាបាទសម្រាប់តម្រុយមកចែកជូនបងប្អូនទាំងគ្នាផ្សងសំណាងនៅថ្ងៃទី17នេះបាទសង្ឃឹមបងប្អូនទាំងគ្នាមើលហើយជួយចុច Subscribe និងជួយចុច Like ដើម្បីតាមដាននៅតម្រុយបាទជារៀងរាល់ថ្ងៃជាមួយ admin ណាបាទ admin ក៏មានតែតម្រុយទេបាទមិនតាន់មានលេខល្អមិនតាន់មានលេខអីផ្សងសំណាងទេបាទថ្ងៃណាមាន admin នឹងប្រាប់បញ្ជាក់ជូនបងប្អូនទាំងគ្នាម្ដងទៀតពេលក្រោយអញ្ចឹងណាបាទតែក៏ជូនពរបងប្អូនទាំងគ្នាផ្សងសំណាងទៅត្រូវហេងហេងទាំងអស់គ្នាទាំងលេខ admin ក៏ដូចជាលេខពុកម៉ែទាំងគ្នាផ្សងសំណាងខ្លួនឯងបាទជម្រាបលា bye bye។